មិនស្អាឡាស់មួយទៀតដែលតកតូននឹងបញ្ហាមេរៀនថ្មីរបស់យើងនេះគឺតកតូននឹងបញ្ហាទឹកមាត់មនុស្សនិងទឹកមាត់សត្វពាហនៈទឹកមាត់មនុស្សយើងអ៊ីស្លាមក្តីមិនមែនអ៊ីស្លាមក្តីជានិយាយឬក៏អត់ឬក៏ទឹកមាត់សត្វពាហនៈជានិយាយឬក៏អត់ឧទាហរណ៍ទឹកមាត់មនុស្សហើយយើងអ្នកមូស្លីមគ្នាឯងដល់ជាប់នៅវាមិនសូវអីទេណាឧទាហរណ៍ថាមានសាច់មានអ្នកចិត្តខាងគាត់មកលេងយើងមិនធម្មតាយើងត្រូវយកចិត្តទៅដាក់ជាមួយភ្ញៀវអានឹងអ៊ីស្លាមគឺត្រូវតែជួយយកចិត្តដាក់ទោះបីនៅមូស្លីមក៏ដោយមិនទាន់ជាមូស្លីមក៏ដោយត្រូវតែយកចិត្តដាក់មួយភ្ញៀវឧទាហរណ៍យើងមិនចាក់ទឹកតែជាទម្លាប់របស់យើងណាចាក់ទឹកតែឬក៏ទឹកផ្លែឈើអីបើយើងចាក់ចូលកែវហុចឲ្យគាត់ហូបពេលតែគាត់ហូបហើយឬក៏គាត់ហូបហើយសល់ពាក់កណ្ដាលយើងអាចហូបបានឬក៏អត់ចំពោះអ្នកដែលថាទឹកមាត់មនុស្សយេសគឺគាត់អត់ហូបទេបើសិនមកទឹកមាត់មនុស្សមិនមែនជានិយាយទេអញ្ចឹងយើងអាចយើងតម្លៃថារបស់ដែលនៅសល់នេះមិនទេតែនេះណាឡើយនេះវាបញ្ហាឡើយហ្នឹងវានឹងទឹកមាត់មនុស្សអញ្ចឹងទឹកមាត់មនុស្សនេះគឺអ្វីដែលនៅសល់នៅក្នុងកែវឬក៏របស់ដែលយើងឲ្យគាត់ហូបទឹកនឹងឯងដែលនៅសល់ហ្នឹងហើយយើងចាត់ទុកថាជាទឹកមាត់ចាស់អញ្ចឹងកន្លែងនេះចាត់ទុកថាទឹកមាត់មនុស្សនេះគឺទាំងបដិនមនុស្សទឹកមាត់មនុស្សទោះបីមូស្លីមក្តីឬមិនមែនអ្នកមូស្លីមក្តីគឺស្អាតអត់និយាយស្ទេណាមិញអត់មែននិយាយស្ទេគឺនៅចាំកន្លែងហ្នឹងណាគឺអត់និយាយស្ទេយោងតាមហាឌីសរបស់នប៊ីយើងមូហាម៉ាត់សាឡាមបាញ់មិញថាអ្នកមូមីនគឺមិនមែនជានិយាយស្ទេចឹងបើអ្នកមូមីនមិនមែនជានិយាយបដិនរបស់អ្នកមូមីនក៏មិនមែនជានិយាយដែរចឹងអត់មែនជានិយាយស្ទេចឹងដូចគ្នាដែរស្ត្រីដែលមានរដូវឬក៏ស្ត្រីដែលមានឈាមមកជាមួយការសម្រាលកូនទឹកមាត់របស់គាត់ក៏មិនមែនជានិយាយដែរបានជាលើកឡើងករណីនេះដោយសារគ្រួសារទស្សនៈពីដើមរបស់យើងខ្លះឲ្យតែមីមានរដូវតោតោបាត់ក៏ថាមិននិយាយហើយដល់តោបាត់យូរទៅវាអត់ស្រួលទេអារឿងនេះវាដឹងដល់អត់ស្រួលហើយមិនចឹងនេះដោយសារការយល់មិនជាស៊ីជម្រៅអំពីច្បាប់ថាមីរហូតដល់មីមានរដូវដាំបាយអត់បានមីខ្លះហ្នឹងកក់សក់ក៏មិនបានហីហ៎អត់ឲ្យសិតសក់ទៀតហើយបើ5 10ថ្ងៃអត់សិតសក់ទៅជាអ្វីវិញឃើញទេអញ្ចឹងការយល់ច្បាប់មិនស្វែងយល់ពីច្បាប់វាធ្វើឲ្យប៉ះពាល់រហូតដល់វិបត្តិគ្រួសារក៏កើតមានដែរអញ្ចឹងកន្លែងនេះគឺអត់និយាយទេស្ត្រីដែលមានរដូវតែគេហាមអីខ្លះតែប្រមាណចំណុចនេះដែលគេហាមដែលយើងនឹងរំលឹកគ្នាអ៊ីនសាឡោះនៅមេរៀនណាដែលដល់ចំណុចនោះអញ្ចឹងតើតើនៅបញ្ហានេះយើងឃើញថាដោយជានប៊ីយើងមូហាម៉ាត់សាឡាំស្ទីអេសះគាត់បាននិយាយថាពេលមួយណាអ្នកស្រីលោកផឹកទឹកផឹកទឹកកែវរបស់គាត់ខំអោគាត់ថាមករង្វង់មាត់កែវនឹងពេលខ្លះយើងផឹកទៅមិនចំមកជ្រុងណាមួយដល់ពេលគាត់ដាក់ចុះនប៊ីសាឡាំលោកចាប់កែវនឹងឃើញទេចាប់កែវរបស់ពុនគាត់ហ្នឹងណាហើយយកមកផឹកហើយដាក់ឲ្យចំមកកន្លែងដែលស្ទីអេសះអ្នកស្រីលោកផឹកចំណុចប៉ុណ្្នឹងណាបង្ហាញថាទី1អត់និយាយទី2បើសិនជាតកណាធ្វើបានចំពោះមុខប្រគុណរបស់គាត់ប៉ុណ្្នឹងគឺអស់មានន័យថាមីទុកចិត្ត 100% មកមែនទេប៉ុន្តែវាអត់វាច្រើនអត់អញ្ចឹងយកទៅលៀងសិនបានឯងផឹកណែវាទៅយ៉ាងចេះទៅមីក៏អញ្ចឹងទៅក៏អញ្ចឹងបើអញ្ចឹងនេះគឺវាការស្វែងយល់របស់យើងណាជួនកាលវាកើតឡើងវារឿងតិចតួចហ្នឹងទេប៉ុន្តែវាអាចជាសុភមង្គលមួយដែលយើងនឹកស្មានមិនដល់យ៉ាចឹងជារួមមកវិញថាទស្សនៈរបស់ឧលាម៉ាបានឯកភាពគ្នាថាជុំវិញបញ្ហាទឹកមាត់មនុស្សគឺមិនមែនជានិយាយទេដោយឡែកទឹកមាត់សត្វពាហនៈវិញរាល់សត្វពាហនៈណាហើយដែលយើងដែលច្បាប់ហ
ហាមហូបសាច់របស់វាដូចជាសត្វសាហាវសត្វលាហើយនឹងសត្វផ្សេងផ្សេងណាដែលច្បាប់អ៊ីស្លាមហាមហូបសាច់របស់វាណាមិញបើតាមទស្សនៈត្រឹមត្រូវក្នុងទស្សនៈអ៊ូឡាម៉ាក៏ទឹកមាត់វាអត់និយាយស្ដេចអឡូថាខ្លាតោវាមកផឹកទឹកនៅក្នុងពាងបំមីបើវាអត់មានដល់ប៉ុណ្្នឹងបើអញ្ចឹងបើមិនណាសួរថាទឹកមានខូចទាំងអស់ឬអត់ទេអត់ទេលើកលែងតែឆ្កែសត្វពីរប្រភេទហ្នឹងឯងដែលច្បាប់ហាមយើងទាំងអស់ហ្នឹងតើនេះមិនណាចឹងមានវាមានឆ្មាវាមានអីមកផឹកទឹករបស់យើងមិនខ្លះគឺគាត់គិតអញ្ចេះឧទាហរណ៍គាត់ត្រងទឹកស្អាតមកគាត់ទុកសម្រាប់យកទៅសម្បាយ៉ាងហើយឆ្មាយើងដឹងស្រាប់ហើយនៅពីថាឆ្មានេះជាសត្វមួយដែលបលែងលេងជាមួយយើងរត់ជុំវិញទៅនេះទៅនោះអានេះជាឆ្លាតសិបឆ្មាដល់វាមកលិតទឹករបស់គាត់គាត់ចាក់ចោលទាំងអស់មកអ្នកខ្លះរហូតដល់ពេលនេះទឹកមកពីងខំត្រងយ៉ាងស្អាតទឹកភ្លៀងដល់ឲ្យគោលមកផឹកចាក់ចោលទាំងអស់មកទឹកមកពីងដោយសារអីបែសាគាត់គិតថាវាខូចអញ្ចឹងគេនិយាយរហូតដល់អានេះគឺអត់តនិយាយរហូតដល់សត្វដែលយើងហូបសាច់បានទេហាឡលហូបសាច់នេះវាអត់និយាយទេទឹកមាត់វាប៉ុន្តែគេនិយាយដល់សត្វដែលហូបសាច់មិនបានឧទាហរណ៍ខ្លាតោអីទៅសត្វពាហនៈដែលសាហាវណាហូបបានក៏ទឹកមាត់របស់វាតាមទស្សនៈរបស់អ៊ុលម៉ាទាំងពីរនេះគឺនៅតែចាត់ទុកថាស្អាតដដែលអញ្ចឹងអត់អីទេនៅមិននេះកុំចាក់ចោលព្រោះទឹកនេះមានតម្លៃណាស់ហើយលេខំត្រង់មករដូវទៅហើយទឹកហូបអ្នកខ្លះនៅតាមតំបន់ផ្សេងផ្សេងណាតាមស្រែនេះគឺគាត់ត្រង់ទឹកភ្លៀងទឹកហូបហើយដល់ឲ្យគោនេះស្រែកទឹកមកផឹកតែផ្ទុយទៅវិញបើវាផឹកញាប់ហើយវានាំឲ្យដូរពោដូរជាតិដូរក្លិនដូរនិយាយខាងដើមអានេះខូចហើយទឹកហ្នឹងតែបើវាអត់ទេមានអីវាណាមានអីវាអត់អីទេចំណុចនេះអញ្ចឹងកន្លែងនេះហើយជាកន្លែងមួយដែលយើងឃើញថាតកតងនឹងបញ្ហាទឹកមាត់របស់សត្វពាហនៈនេះគឺមិននាំឲ្យខូចឲ្យខូចទេប៉ុន្តែសត្វពីរប្រភេទដូចនិយាយបាញ់មិញជាពិសេសអាសំឡេងឮជាងគេហ្នឹងអាហ្នឹងទឹកមាត់របស់វានិយាយឆ្កែកាលណាវាលិតឧទាហរណ៍ទឹកយើងមកកធោយមកកធន់អញ្ចឹងណាឬក៏មកធុងស្ពេត្រូវាចូលមកផឹកកន្លែងហ្នឹងហើយគឺត្រូវតែចាក់ចោលទាំងអស់ហើយសមៈវាទៀតធុងទឹកជារបៀបសមៈទឹកមាត់ឆ្កែខុសពីបណ្ដានមកវាណាមែនគឺសមៈទឹកមាត់ឆ្កែដូចយើងដឹងហើយគឺនប៊ីឲ្យសម្អាត7ដងទី1គឺយកទឹកយកដីសម្អាតវាដីនេះគឺអាចថាដីទន់ៗឬក៏យើងយកដីមកកូរជាមួយនឹងទឹកឲ្យប៉ែប៉ែហ្នឹងណាដើម្បីយកទៅសម្អាតវាមកសាហើយបន្ទាប់មក6ដងទៀតនេះគឺទឹកសុទ្ធរបស់យើងផ្សេងអានឹងមកសារបៀបសម្អាតមានតែមួយហ្នឹងឯងបើមិនថាអត់ទេលិនអត់ប្រើអាហ្នឹងឯងឆ្កែមកលិតលិនយកសាប៊ូឬក៏ប្រភេទសាប៊ូឬស្អីក៏ដោយច្បាប់មិនចាត់ទុកថាស្អាតទេមិនអានេះនិយាយទឹកមាត់វាទេណាអត់ស្អាតទេពីព្រោះជួនកាលអាកំបាំងទាំងអស់នេះដោយសារធាតុដីនេះវាអាចទៅប្រឆាំងនឹងមេរោគដែលទឹកមាត់ឆ្កែវាមានកន្លែងហ្នឹងណាអញ្ចឹងមានន័យថាมันអាចយកការគិតរបស់យើងទេបើច្បាប់កំណត់មកថាត្រូវតែសម្អាតដោយដីបន្ទាប់មកគឺទឹកស្អាត6ដងទេគឺត្រូវតែសម្អាតរបៀបនេះហើយតែមិនណាអញ្ចឹងនេះគឺតកតូននឹងសัตว์ហ្នឹងឯងប្រភេទសัตว์នេះហើយបើសិនជាវាប៉ះយើងស្ងួតនឹងស្ងួតអត់អីទេអាហ្នឹងណាអត់អីទេហើយបើអ៊ីនសាអល់ឡោះគឺចាំយើងនិយាយគ្នាទៅពេលដែលដល់មេរៀនតកតូននឹងបញ្ហាហ្នឹងឲ្យជាលក្ខណៈពុស្តាតិចចា៎ចឹងនេះគឺជាមេរៀនដែលលិនសូមចូលរួមក្នុងសម្រាប់ការណាសិហាត់នៅថ្ងៃនេះហើយដើម្បីទុកពេលវេលាឲ្យស្តាត់មូសាក៏បន្តទៀតព្រោះដល់ដូចស៊ីម៉ោងអស់ច្រើនតិចហ្នឹង